តាមដានព្រឹត្តិការណ៍បោះឆ្នោតនៅកម្ពុជាកាលពីថ្ងៃ29កក្កដារួចមកហើយហើយដែលរបបនេះរិះគន់ហ៊ុនសែនខំបំផោងទម្លែងអួតប្រាប់ពិភពលោកថាជាការបោះឆ្នោតមួយស្របទៅតាមលទ្ធិប្រជាធិបតេយ្យគោរពតាមបទដ្ឋានអន្តរជាតិមានយុត្តិធម៌ថែមទាំងបើកចំហឲ្យមានគណៈបកច្រើនមានរហូតដល់20គណៈបកចូលរួមប្រគួនប្រជែងដោយសេរីតែតាមមតិអន្តរជាតិដែលបានតាមដានមើលការបោះឆ្នោតដែលបានរៀបចំឡើងដោយគណៈបកប្រជាជនកម្ពុជានេះគេបានឲ្យឈ្មោះថាការបោះឆ្នោតនេះថាជាការបោះឆ្នោតផ្លែងផ្លាយដើម្បីបញ្ជាក់ពីការដាក់ឈ្មោះនៃការបោះឆ្នោតនេះថាផ្លែងផ្លាយនោះយើងបានសំអាងទៅលើពាក្យសម្ដីរបស់លោក Phil Robertson ខាង Human Rights Watch ដែលលោកបានអញ្ជើញទៅមើលការបោះឆ្នោតនេះនៅកម្ពុជាដោយផ្ទាល់ភ្នែកហើយលោកបាននិយាយថាសហគមន៍អន្តរជាតិនឹងចងចាំថាលោកហ៊ុនសែនឈ្នះឆ្នោតដោយមិនស្មោះត្រង់លទ្ធផលនេះគឺគ្មាននៃអ្វីទាំងអស់ទៅទៅវិញលទ្ធផលនេះវាជាការកបတ်ទៅនឹងប្រជាធិបតេយ្យវាមិនមែនជាលទ្ធផលនៃការស្ដារប្រជាធិបតេយ្យនោះឡើយជាផុសតាងមួយដែលបង្ហាញថាការបោះឆ្នោតដែលរៀបចំឡើងដោយរបបវិរិឆានហ៊ុនសែននេះគឺធ្វើឡើងដើម្បីបន្តអំណាចរបស់ខ្លួនតាមវិធីថោកទាបបែបយ៉ាងណាក៏ដោយក៏បុគ្គលអាចធ្វើបានទាំងអស់ហើយការបោះឆ្នោតនេះតាមព័ត៌មានពីប្រជាពលរដ្ឋខ្មែរទីក្នុងស្រុកបានប្រាប់ថាប្រជាពលរដ្ឋដែលចេញទៅបោះឆ្នោតនៅថ្ងៃទី29កក្កដានោះមានចំនួនមិនទៅច្រើនដោយការបោះឆ្នោតពីឆ្នាំ2013នោះទេកាលពីអាណត្តិទី5នោះមានមនុស្សចេញទៅបោះឆ្នោតជាង 60%ប៉ុន្តែតែមានមនុស្សចេញទៅឈរបោះឆ្នោតច្រើនណាស់ចុះឥឡូវនេះមានមនុស្សចេញទៅបោះឆ្នោតតិចតួចបំផុតមិនក៏គោចូលបងនាំគ្នាចេញទួលេខបែថាច្រើនឡើងរហូតដល់ជាង 82% ទៅវិញនេះបញ្ជាក់ឲ្យឃើញថាពួកឌីរិឆាននេះខ្វះបច្ចេកទេសលួចតែតាមព្រះអង្គបុត្រមន្ត្រីមានធរណីកាថាមានពួកខាងគណៈបកប្រជាជនបានទូលព្រះអង្គថាបើបានជាលួចគឺត្រូវលួចឲ្យបានទាំងអស់តែម្ដងទៅម្ល៉េះហើយទើបកើតមានជាការលួចនេះបានធ្វើឲ្យគណៈបកយួនបានទៅដល់125អាសនៈនោះអីដូចខ្ញុំបានជម្រាបបងប្អូនជឿរួយរួយមកហើយថាមានតែអាណត្តិទី1នៅឆ្នាំ1993តែម្ដងគាត់ដែលអង្គការសហប្រជាជាតិបានជួយរៀបចំការបោះឆ្នោតដោយសេរីយុត្តិធម៌ក្នុងត្រឹមត្រូវតែនៅពេលដែលកម្ពុជារៀបចំការបោះឆ្នោតដោយខ្លួនឯងមកឌីរិឆានហ៊ុនសែនបានប្រើវិធីដែលលួចសន្លឹកឆ្នោតនោះប្រើវិធីស្មុគគ្រប់ផ្សេងៗមានការសោកទឹកចិត្តមានការគំរាមកំហែងសម្លុតសម្លាប់និងប្រើគ្រប់មធ្យោបាយធ្វើយ៉ាងណាឲ្យទៅបានឈ្នះប៉ុណ្ណោះរឿងដែលរបបនរោដេរិឆានហ៊ុនសែននេះប្រើរលលើកគឺគ្មានអ្វីជាអាកំបាំងនោះឡើយការពិតគូណាតែបងប្អូនខ្មែរយើងត្រូវតែដឹងគ្រប់គ្នានិយាយយល់នៅកម្ពុជាបើរបបឌីរិឆាននៅមានវត្តមានហើយគ្មានអន្តរជាតិចូលជួយក្នុងការបោះឆ្នោតទេយុត្តិធម៌ចេញពីការបោះឆ្នោតនោះគឺស្មើនឹងសូន្យចំពោះរូបខ្ញុំបាននិយាយតាមវិទ្យុផ្នែកពិភពលោករួចមកហើយជាច្រើនលើកថានៅអាណត្តិទី6នេះខ្ញុំបានអង្វរបងប្អូនកុំឲ្យបង្កើតជាគណបកទៅចូលប្រគួតប្រជែងជាមួយរបបឌីរិឆានហ៊ុនសែននៅសោះតែអស់លោកដូចជាមានទំនុកចិត្តនិងមានមហិច្ឆតាថាគណៈបកខ្លួនអាចឈ្នះហ៊ុនសែនខ្ញុំបានរំលឹកហើយរំលឹកទៀតថាបើអស់លោកបានដាក់ពាក្យហើយក៏គួរទៅដកពាក្យនោះមកវិញព្រោះមិនទាន់ហួសពេលនៅឡើយតែគ្មានបងប្អូនណាទៅដកមកវិញសោះលុះដល់ពេលនេះ
ទៅអស់លោកនាំគ្នារហូមិនទោះអ៊ីចេះមិនទោះអ៊ីចោះគោះពេលហើយអស់លោកខ្ញុំគ្រាន់តែទូចិត្តនឹងយល់ថាពួកអស់លោកនេះហើយដែលបានរួមដៃនឹងវិរិយានុសែនសម្រាប់ព្រលឹងប្រជាធិបតេយ្យនៅកម្ពុជាដល់កំសត់នេះបើនិយាយស្រួលស្ដាប់ខ្ញុំថាពួកអស់លោកនេះព្រៀបបានទៅនឹងវែកដួសសម្លតែអត់ដឹងរសជាតិសម្លនោះយ៉ាងណានោះឯងមកដល់ចំណុចត្រង់នេះសូមបងប្អូនគិតបន្តិចមើលបើបងប្អូនមិនដាក់ពាក្យឬក៏ដល់ពាក្យចូលប្រគួតការបោះឆ្នោតនៅទីការបោះឆ្នោតនៅអាណត្តិទី6នេះវាអាតាបងគឺគ្មានប្រទេសណាមួយមកគ្រប់គ្រងរបបខ្វះធម្មនុញ្ញភាពនេះបានឡើយដូច្នេះរបបវិរិឆានហ៊ុនតែនេះវានឹងស្រាប់ទៅស្លាប់សូន្យបាត់ទៅហើយដូច្នេះសង្វើអស់លោកទុកឲ្យបងប្អូនរួមជាតិទាំងអស់លោកសម្រេចកាត់ទោសលើពួកអស់លោកទៅចោះបងប្អូនរួមជាតិទីគោរពបានឥឡូវនេះស្ថានភាពនយោបាយនៃមេដាកម្ពុជាយើងបានឆ្លងមកដល់ដំណាក់កាលគួរឲ្យព្រួយបារម្ភខ្លាំងណាស់គណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សធំនឹងតំណាងចន្ទៈរបស់ប្រជាពលរដ្ឋខ្មែរជាមួយជំនាញប្រទេសបានត្រូវរបបវិរិយាហ៊ុនសែនតំណាងអាណានិគមយួនឈ្លានពានរំលាយទាំងបំពានច្បាប់ហើយក៏កំពុងស្ថិតនៅក្នុងស្ថានភាពតឹងតែងបំផុតដោយសារតែរបបយួនឈ្លានពានតែបានដែលមានវិរិយាហ៊ុនសែនជាកញ្ចក់យួននេះបានធ្វើសពបែបយ៉ាងដើម្បីជួយវាគ្រួនវាគ្រួសារវានិងបាក់ពួកវាបានធ្វើឲ្យមេដាកម្ពុជាបានដល់នៅវិនិស្សកម្មនៃទុនធានធម្មជាតិសពបែបយ៉ាងនិងសពសមលភាពនៃប្រជាពលរដ្ឋមួយប្រទេសពិសេសកម្ពុជាស្ថិតនៅក្រោមអំណាចយួននិងមេចៅចិនដែលមិនអាចប្រកែកបានឡើយតទៅមុខទៀតបងប្អូនប្រុងប្រយ័ត្ននឹងរៀនសង្កេតមើលការគ្រប់គ្រងនៃរបបវិរិឆានតានេះវានឹងលក់អ្វីៗសពបែបយ៉ាងដែលជាសម្បត្តិធម្មជាតិរបស់កម្ពុជាមានព្រៃឈើមានដីគោកដីកោះសមុទ្រដែលមានប្រេងឥន្ធនៈជាសម្បត្តិមហាសាលរបស់កម្ពុជានេះឲ្យទៅមហាយៈចិននៅក្នុងអនាគតនេះពិតប្រាកដណាស់ដូច្នេះការដែលខ្ញុំខំលើកឡើងពីការភ័យព្រួយបារម្ភនេះគឺខ្ញុំចង់អង្វរបងប្អូនលោកជាតិនាំគ្នាគិតពីគ្រោះអាសន្នមាតុភូមិយើងនេះផងហើយកុំបណ្ដោយទុកឲ្យរបបវិរិឆានហ៊ុនសែននេះបន្តកាន់អំណាចតទៅទៀតឲ្យសោះបើយើងមិនលើទីយ៉ាងយើងនិងមេដាកម្ពុជារបស់យើងនឹងរលត់រលាយហើយដូច្នេះយុទ្ធសាស្ត្រចុងក្រោយខ្ញុំសូមអង្វរដល់គ្រប់សមាជិកានៃគណៈបក្សសង្គ្រោះជាតិគ្រប់រូបនៃតាងើបឡើងទាំងអស់គ្នារួមគ្នាជាធ្លុងមួយតាំងពីលោកប្រធានសំរងស៊ីនិងលោកអេងឆៃអៀងលោកជំទាវមូងសុខូនិងលោកតំណាងរាទាំងអស់និងមន្ត្រីគ្រប់ជាន់ថ្នាក់ក្នុងគណៈបក្សសង្គ្រោះជាតិទាំងមូលនៃតាងើបឡើងទាំងអស់គ្នារួមគ្នាជាធ្លុងមួយរួមជាមួយនឹងប្រជាប្រដ្ឋខ្មែរទូទាំងប្រទេសអើយចលនាប្រឆាំងនឹងរបបវិរិឆានហ៊ុនសែនឲ្យវាចុះចេញពីអំណាចព្រោះវាបានរំលោភលើច្បាប់កម្ពុជារបស់ប្រទេសគឺច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាឆ្នាំ1993ច្រើនមេត្រាណានៅពេលដល់លំបាកនេះខ្ញុំគ្រាន់តែស្នើជូនជាកិច្ចការ5យ៉ាងទុកដូចជាកូនសោដ៏តូចមួយដែលអស់លោកយកទៅអនុវត្តនៅក្នុងគ្រាដ៏លំបាកនេះបានពីកាទី1ត្រូវតែធ្វើមហាសន្និបាតប្រមូលផ្ដុំកម្លាំងសង្គ្រោះជាតិនិងរៀបចំរចនាសម្ព័ន្ធគណៈបកឡើងវិញនិងបង្កើតឲ្យមានទីស្នាក់ការកណ្ដាលមួយនៅក្រៅប្រទេសសម្បងវិចោនៅអឺរ៉ុបឬនៅអាមេរិកសម្បងវិចោវិញពីកាទី2ត្រូវតែរកគ្រប់មធ្យោបាយធ្វើឲ្យអង្គការអន្តរជាតិគាំទ្រស្គាល់រដ្ឋាភិបាលខុសច្បាប់របស់រដ្ឋាភិបាលវិរិឆានហ៊ុនសែនកិច្ចការទី3សមាជិកនៅក្នុងគណៈបកសង្គ្រោះជាតិត្រូវតែគោរពវិន័យបក
ទីកាទី4គឺធ្វើការទៀនទាឲ្យមានការបោះឆ្នោតមួយដែលមានការឧបត្ថម្ភពីអង្គការសហប្រជាជាតិទីកាទី5ត្រូវរឹតចំណងជាមួយនឹងបងប្អូនរួមជាតិខ្មែរនៅក្រៅប្រទេសឲ្យបានខ្លាំងក្លាបំផុតហើយខ្ញុំមានជំនឿថាអន្តរជាតិពិសេសប្រទេសកម្ពុជាជាប្រទេសសំខាន់នៅប្រទេសខាង ที่บรอบบากานาที่เคยกันนะป้าสงครูเชียร์บ้านมูลมาเต็กนี่ต่อสู้ดัดสุดสวายขนมกายจ้องสร้อยสร้างกัมพูชีเอาตลอดเติร์กเจ็บประเทศไทยเปิดประกอบนู้เกี่ยวกับมันได้เอาได้หนุ่มเงียบมือบำน้ำยืนลอยเป็นหัวหายของบอบดีชานหุ่นแซนเบียนตัวไทยหลงลี่เกี่ยวกับนักป้าสงครูเชียร์ยืนรวมที่นี่ยืนรวม ที่อยู่มีดากันดีที่ผมเกี่ยวข้องสาวิจุไม่ไปปลุกโลก